សូមលំអរកាយគោរពនិងជម្រាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានក្រោយជ្រៀងបានពីបទជាមួយតារាចម្រៀងខេមស្រាប់តែតន់ច័ន្ទសីមាបង្ហាញអារម្មណ៍ដល់គួរឲ្យភ្ញាក់ផើលមួយគ្រប់គ្នាប្រហែលជានៅចាំហើយដិតបែកខណ្ឌារីកញ្ញាតន់ច័ន្ទសីមាដែលធ្លាប់ចូលប្រឡងក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2ការពីឆ្នាំ2016ពេលនោះសីមាមានអាយុត្រឹមតែ 17 ឆ្នាំប៉ុណ្ណោះមកពីខេត្តតាកែវព្រមទាំងបានលើកយកបទកំបញ្ញទិញអូនឲ្យស្រឡាញ់គេមកធ្វើការប្រកួតបើទោះអតីតបេក្ខនារីរូបនេះមិនទទួលបានពានរង្វាន់ក៏ដោយក៏ប្រជាប្រិយភាពរបស់សីមានៅតែទទួលបាននូវការគាំទ្រពីសំណាក់មហាជនរហូតបានក្លាយខ្លួនជាតារាចម្រៀងអាជីពក្នុងផលិតកម្មកាឡាក់ស៊ីណាវត្រារដ្ឋតែពិសេសជាងនេះទៅទៀត បានចាប់ដៃគូជាលើកដំបូងជាមួយតារាចម្រៀងដល់ល្បីគឺលោកខេមព្រមទាំងបានបកស្រាយបានពីបទកិត្តត្រឹមថ្ងៃទី4ខែកក្កដាឆ្នាំ2020នេះដោយបទទី1មានចំណងជើងថាសុំមួយពេលមកនឹងបទទី2ការស្រឡាញ់ឬខ្វះជាស្ករបទទាំងពីរនេះពិតជាផ្ទុះនឹងការគ្រប់គ្រងយ៉ាងខ្លាំងសឹងតែមិននឹកស្មានដល់រហូតដល់ថ្នាក់សីមាបានបង្ហាញអារម្មណ៍ពិត នឹងភាពអើជាខ្លាំងមួយថាហាក់ដូចជាលឿនពេកសម្រាប់ខ្ញុំបងប្រុសខេមធ្លាប់តែជាអាយដលតែម្នាក់គាត់សម្រាប់តារាចម្រៀងប្រុសតែបច្ចុប្បន្នខ្ញុំបានបំពេញការងារជាមួយគាត់ហើយទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីបងប្អូនខ្ញុំសូមលើកម្រាមដៃដល់អរគុណបងប្អូនទាំងអស់គ្នាក្រោយឃើញសារហើយធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនបានចូលខមមិននិងបានលើកឡើងថា ជ្រៀងសំគ្នាណាស់បាទបងនឹងបងខេមស្ដាប់ទៅអន្លង់អន្លូចមែនអូននឹងគាត់សំឡេងសំគ្នាណាស់ខ្ញុំជួយចាត់គាត់ខ្លាំងណាស់បាទអស់លោកនានាកញ្ញានិងប្រិមត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតន់ច័ន្ទសីមាបាទដែលបានបង្ហាញអារម្មណ៍ពិតមួយចំពោះការច្រៀងជាមួយនឹងលោកខេមដែលជាតារាចម្រៀងរៀមច្បងផងដែរបាទ